អូន ចា ខែហ្នឹងប្តីសុំមួយខែប្រាក់ខែប្តីអត់ឲ្យខ្លួនឯងទេនិយាយគ្នាហើយ ថៃទៀតអី អត់មានថៃទេថ្ងៃមុនប្តីខ្មាស់គេចង់ងាប់ហ៎ រឿងអីអារឿងប្តីប្រាប់ប៉ុនហ្នឹងបាន ហ្នឹងហើយឥឡូវឧទាហរណ៍ខ្លួនឯងគួរគិតមើលពេលដែលប្តីផឹកស៊ីមួយមិត្តភ័ក្តិហឺមិត្តភ័ក្តិគាត់ថាយើងនឹងខ្លាចប្រពន្ធដល់ខ្លាចប្រពន្ធថាលុយក្នុងកងអត់មានទេអាហ្នឹងបើកប្រាក់ខែមកឲ្យប្រពន្ធអស់ហើយអញ្ចឹងវាអត់ដែលមានលុយក្នុងកងទេមិនឲ្យវាចេញទេប្តីខ្មាស់គេអាត្រង់អត់ឲ្យចេញហ្នឹងហើយដល់ពេលខ្លួនឯងឲ្យប្តីទុកមួយខែមួយខែទុកក្នុងកងមកប្តីថាហេឯងកុំចេះតែនិយាយប្រពន្ធអញស្រឡាញ់អញណាអញក៏ស្រឡាញ់ប្រពន្ធអញដែរហើយអញធ្វើការមិនដែលឲ្យប្រាក់ខែប្រពន្ធអញទេប្តីមានអំនួតអញ្ចឹងណា អញ្ចឹង ហើយមិនជឿមើលកងអញនេះឃើញអត់រាប់ម៉ឺនដុល្លារ មែន ឃើញអត់ឲ្យប្តីមានកិត្តិយសផងមើលប្តីសុំតែមួយខែខ្លួនឯងចង់ឲ្យ ចុងឥឡូវខែហ្នឹងប្តីយកអីយកទុកអី យកពីរខែទុកឲ្យវាកើនៅក្នុងកងឲ្យច្រើនតិច ច្រើនដែរ អឺ ពីរខែដល់ប៉ុនបានអីចាយ អេលុយផ្សំនោះខ្លួនឯងយកចាយខ្លះទៅប្តីទុកនៅក្នុងកងប្តីចាយប្តីទុកប្អូនមិត្តភ័ក្តិយល់អត់ពេលផឹកស៊ីចឹងប្តីថានេះនេះលុយអញក្នុងកងអត់ខ្វះទេហើយមិនបាច់ចាំភ័យថាអញអត់មានលុយជួយចេញទេ ចុងលើកមុខមាត់ប្តីហី លើកមុខមាត់ប្តីខ្លួនឯងយល់អត់ហើយថ្ងៃមុនខ្លួនឯងមើលប្តីជីផាសាបអាជីថ្ងៃមុនទៅធ្វើការពូផាសាបហ្នឹងសុំលុយបាញ់ចូលកងគាត់10រៀលគាត់ឲ្យលុយក្រៅ ចា ខ្ញុំថាអត់មានទេបងអើយលុយខ្ញុំអត់មានក្នុងកងទេខ្ញុំអត់ដែលមានសោះហ្មង ចា គាត់ថាចុំអាអូននេះស្អាតបាតដែរអត់មានលុយនៅក្នុងកង មែន គាត់ថាប្តីស្អាតបាតតែអត់មានលុយក្នុងកងហើយគាត់ថាសម័យឥឡូវសម័យគេប្រើកងហើយអូនឯងធ្វើបានប្រើកងថាអូយបងអើយខ្ញុំឲ្យប្រពន្ធខ្ញុំអស់អឺអានេះរស់នៅក្រោមប្រពន្ធគាត់និយាយចឹង ចង់ហើយ ត្រូវម៉ាច់ហ្មងអញ្ចឹងដល់ពេលចឹងប្តីថាអេគិតគិតទៅតតែមានលុយក្នុងកងបានអ៊ូមិត្តភ័ក្តិចេញអញ្ចឹងប្តីអត់ចាយទេប្តីសុំតែ2ខែទេ អញ្ចឹងពេលដែលអួតប្តីចាំប្រាប់ប៉ុនមកថាប៉ុនបាញ់លុយឲ្យប្តីមកចាំ អូវាយូការយល់ទេដល់ពេលយើងត្រូវមានបញ្ហាភ្លាមភ្លាមយើងបង្ហាញផ្លែតផ្លែតហ្មងយល់អត់ ចុះគាត់តែសម្ដែងតែសម្ដែងយកមែនតើដី អេគេឲ្យមើលក្នុងកងណា ចុះក្នុងកងហ្នឹងតែមកប៉ុនមកប៉ុនបាញ់ឲ្យបាញ់ឲ្យផ្លែចាំបាញ់ឲ្យប៉ុនវិញមក វាយូការយល់អត់អូយទៅដាក់នៅក្នុងកងប្តីខ្លះមកខ្លួនឯងធ្វើដូចប្តីហ្នឹងអ្នកចាយធំដុំ គ្មានអ្នកចាយធំដុំទេខ្លួនឯងដាក់ផលដាក់ស៊ីរហូតហ្នឹង ពេលខ្លះទុកក្នុងកងតិចក៏មិនបា កុំមកចង់រុលលេមកចង់ដោខ្ញុំសិតមិត្តភក្តិណាខ្មាស់មិត្តភក្តិខ្មាស់រស់នៅមួយគ្នារាប់ឆ្នាំធ្វើដូចគេមិនដឹងរឹក ឥឡូវប្តីសុំមួយខែបានអត់ចុះ អត់ អត់ទៀតហ៎ មើលមួយអត់ចង់មកធ្វើជារក ហើយប្រាក់ខែណាគេចុះ ប្រាក់ខែយើងប្រាក់ខែខ្ញុំមិនអស់ប្រាក់ខែយើងតែរបស់ខ្ញុំលុយខ្ញុំ អញ្ចឹង ហ្នឹងហើយ ខែហ្នឹងប្តីសុំឈប់ពីការងារសម្រាប់មួយខែអញ្ចឹងហ៎ សម្រាប់ទៅឲ្យដេកស៊ីអំបិលទាំងអស់គ្នាទៅ អត់ឲ្យមែនអី អត់ឲ្យទេ ចឹងថ្ងៃហ្នឹងប្តីដាច់យប់មួយថ្ងៃអីចឹង ដាច់ទៅខ្ញុំដាច់ដែរ ដាច់ទៅណា ទៅមួយប្តី ភូគីឡូអញទៅចូលក្នុងផ្ទះដាំបាយដាំទឹកទៅ ទៀតអាដាំម៉ាយទៀត អើការងារខ្លួនឯងទៅដាំបាយទៅលឹះ អូយស៊ីបាយក្រាច់ណាស់មើល អត់មានលុយទេ ជាលៀងចានឯង អូខ្ជិលហ្មង ខ្ជិល តែចាំប្តីអ្នកលៀងទៅ មើលពូនខំតែងខ្លួនឯងស្អាតបាតអីស៊ីបាយចុះអីតោះទៅស៊ីក្រៅទៅ អស់លុយ អើយលុយប្តីខំតាមតា ឥឡូវឲ្យលុយ អត់មានដែរនោះ ហ៎អើបើអត់បាច់ចាំស៊ីចឹងអត់ទាំងអស់គ្នានិយាយស៊ីចឹង100 យប់នឹងកំប៉ាក់ខ្ញុំហ៊ានតំជូនទៅ